សោមជុនរឿងស្លាប់មយូរីភាគទី10សំឡេងកោទ្វាធ្វើឲ្យមយូរីភ្ញាក់ទាំងសឹងមកមើងពេលក្រឡេកមើលទៅនាឡិកាដែលព្យួរនៅនឹងជញ្ជាំងឃើញម៉ោង10ស្រស់ស្រីស្វាងចេះស្ទុះចូលពីលើក្រែទៅបាក់ទ្វាបន្ទប់យ៉ាងលឿនយប់មិញតតែម៉ោង2យប់ឯណោះតើបនាងកេងលក់ហេតុនេះបានជាកេងជ្រុលឡើងដឹងភ្លឺតែម្ដងទ្វាររបើឃើញយ៉ាងម៉ាត់ឈរនៅមាត់ទ្វាទាំងទឹកមុខស្មើមិនសប្បាយចិត្តលោកប្រុសនៅរងចាំអ្នកនាងយូរហើយសូមអញ្ជើញរៀបចំខ្លួនចុះទៅពិសារអាហារពេលព្រឹកចាអូបើហៅថាអាហារថ្ងៃត្រង់ដូចជាត្រូវជាងនិយាយរួចម៉ាច់ដើរទៅវិញភ្លាមមយូរីមើលដឹងថាអ្នកបំរើនៅទីនេះមិនពេញចិត្តនាងទេតែស្រស់ស្រីមិនខ្វល់ព្រោះនាងមិនបានចង់ចូលមកទទួលទូនាទីជាអ្វីមួយនៅក្នុងផ្ទះនេះឡើយមយូរីគ្រាន់តែលុបលាងមុខមាត់ព្រោះគ្មានសម្លៀកបំពាក់ដែលត្រូវផ្លាស់ប្ដូរនោះទេគិរីអង្គុយចាំនាងក្រមុំនៅតុបាយកំពុងអានកាសែតឃើញមយូរីចូលមកដល់គេក៏ទុកកាសែតកេងលក់ស្រួលណាស់ណោះថ្មនេះហើយទៅតែភ្ញាក់ស្រស់ស្រីអង្គុយចុះលើកៅអីទល់មកគិរីមាត់តាវ៉ាមិនឈប់កេងមិនស្រួលទៅវិញទេម៉ោង2មិនតាន់កេងលក់ផងទៅកេងជ្រុលបន្តិចសំតោះមែនអបសង្ហាធ្វើមកភ្ញាក់ផ្អើលក្រៃនាងប្រាប់ថាងងុយគេញ៉ៃម៉េចក៏គេញមិនលក់ទៅវិញម៉ាច់នឹងសាយកំពុងចរចាំបំរើក្បាននោះឆំល្អឆ្លៃរបៀបឌឺដាក់នាងម៉ាត់មកពីខ្ញុំមិនចូលចិត្តមកលោកនឹងណាប៉ុណ្ណឹងក៏មិនយល់ដែរនាងសាយដូសបបោគ្រឿងសមុទ្រដាក់ឲ្យគិរីនិងមយូរីនាងក្រមុំងាកក្រោយរកមើលរិទ្ធចុះឯណាលោករិទ្ធរិទ្ធមេធរៈថ្ងៃនេះខ្ញុំជាអ្នកជូននាងទៅផ្ទះម៉ាច់នឹងសាយលួចកែគ្នាដៀងភ្នែកមើលមយូរីរបៀបចិនរឹកស្រស់ស្រីធ្វើមិនដឹងព្រោះនាងទម្លាប់ទៅហើយជីវិតរបស់នាងមិនធ្លាប់ទទួលបានក្តីស្រឡាញ់ទេសូម្បីតែពីឪពុកនាងស្រស់ស្រីបានទទួលក្តីសុខមួយរយៈពេលមានវាយុប៉ុន្តែទីបំផុតនាងគ្មានសំណាងទទួលបានស្នេហាពិតឡើយធ្វើឲ្យមយូរីមិនត្រូវការក្តីស្រឡាញ់ពីអ្នកណាទៀតទេពេលគ្រាន់តែជារូបភាពបញ្ឆោតចិត្តពេលដែលយើងមានក្តីសង្ឃឹមលើអ្វីខ្លាំងជ្រុលពេកពេលបាត់បង់ទៅនឹងត្រូវឈឺខ្លាំងរហូតដល់គ្មានសេះសល់កម្លាំងងើបឈរឡើងវិញទេឆោមល្អញញឹមរបៀបឌឺដាក់គិរីពងការរីក្រំភ្លឹងពតដូចជាខ្ញុំនេះມັນស័កសមនឹងឲ្យលោកបើកឡានជូនខ្ញុំដែរផ្ទាល់ទេខ្ញុំជិះឡានតាក់ស៊ីទៅដល់ខ្លួនឯងក៏បានមែនអបសង្ហាតបទាំងទឹកមុខមឹងម៉ាត់មនុស្សដូចខ្ញុំចង់ធ្វើអ្វីហើយມັນខ្វល់ពីសម្ដីអ្នកណាទេកុំយកសម្ដីអ្នកដតីធ្វើជាម្ចាស់លើជីវិតរបស់យើងព្រោះនាងក៏កំពុងធ្វើអ្វីតាមទំនឹងចិត្តខ្លួនឯងມັນខ្វល់សម្ដីអ្នកណាទាំងអស់បាច់ចិត្តយើងដូចគ្នាយ៉ាងនេះទៅហើយនាងនៅខ្វល់រឿងសំមិនសំធ្វើអ្វីទៀតស្រស់ស្រីបាត់មកឈឹងរកពាក្យឆ្លើយជាមួយគេវិញមិនបាននាងដូចបបោញ៉ាំបន្លប់ធ្វើដូចជាមិនឮគិរីនិយាយអ្វីទាំងអស់គិរីពងនិងមយូរីបំរងឡើងជិះឡានចេញទៅហើយស្រាប់តែឡានទំនើបបើកដំបូលពណ៌ក្រហមមួយចូលចតក្បែរឡានរបស់គិរីម្ចាស់រថយន្តជានារីសែនស្រស់ឆើតឆាយសាច់សក់ខ្ចីដូចព្រិលស្លៀកពាក់ទាន់សម័យតែថ្លៃថ្នូរសមនឹងវ័យប្រហែល32ទៅ33ឆ្នាំត្រូវនឹងគ្រឿងអលង្ការពេជ្រក្របធំតម្លៃខ្ពស់ថែមទៀតបន្ថែមសម្រស់របស់នាងឲ្យរត់តែចិញ្ចាចិញ្ចែងដូចរស្មីព្រះអាទិត្យ
ដែលកំពុងចាំងឆ្លោះពេញពលឺធ្វើឲ្យមីយូរីឈោមើលនាងផ្លឹកមកតិចដែរគិរីពងដើរចូលមកបើកធ្វើឡានឲ្យនារីស្រស់ឆើតដោយទឹកមុខភ្ញាក់ផ្អើលអេប៉ិចមកភ្នំពេញពីអង្កលហ្នឹងសារពេជ្រអ្នកមីម៉ាយស្ដុកស្ដំសម្រាប់ផៅផង់ល្បីល្បាញទាំងខាងមុខចំនួនជាទីប្រាថ្នានៃបរិយាទាំងឡាយនាងមានភ័យហ៊ុនពាក់កណ្ដាលរួមជាមួយគ្រីពងមុនដំបូងអ្នកទាំងពីរតាក់តងគ្នាក្នុងនាមជាអ្នករួមភ័យហ៊ុនប៉ុន្តែថ្មីថ្មីនេះគេទាំងពីរក៏បានខ្លាចជាគូកំណាន់ចិត្តនឹងគ្នាព្រោះតែចិត្តព្យាយាមមិនព្រមលះបង់របស់សារពេជ្រនាងស្រឡាញ់គិរីមិនប្រែប្រួលជួយគ្រប់កិច្ចការធំតូចរបស់គិរីទៅអាចធ្វើឲ្យកំឡោះចាស់រើសប្រពន្ធដោយគិរីពងប្រងបាក់ចិត្តបាក់សិតឲ្យសារពេជ្រចូលមកក្នុងជីវិតរបស់គេសារពេជ្រជានារីមេម៉ាយទៅហើយទុបីគិរីមិនធ្លាប់និយាយជាមួយនាងពីរឿងរៀបការក៏ដោយក៏នាងមិនបានប្រកាន់ខ្លួនរក្សាប្រាណអ្វីដែរនាងបានប្រកល់ទាំងចិត្តទាំងកាយឲ្យគិរីពងអស់ទៅហើយចំណែកគិរីពងវិញគេហាក់ដូចជាខ្លាចពាក្យរៀបការយ៉ាងម៉េចមិនដឹងគេបានតាក់ទងជាមួយសារពេជ្រ6ខែទៅហើយប៉ុន្តែមិនដែលនិយាយដល់រឿងរៀបការសោះទោះបីគិរីពងមិនធ្លាប់និយាយពាក្យរៀបការតែគេក៏មិនដាសារពេជ្រចេញមុខចេញមាត់ក្នុងសង្គមធ្វើឲ្យមីម៉ាយប្រំប្រៃពេញចិត្តណាស់ទៅហើយប៉ុន្តែពេលនេះសារពេជ្រកំពុងមានអារម្មណ៍មិនល្អទេព្រោះនាងម៉ាត់បានទរស័ព្ទតរេការប្រាប់នាងពីម្សិលមិញថាគិរីពងកំពុងជាប់ដៃជាមួយនារីរាំងកសាម្នាក់នាំមកដល់ក្នុងផ្ទះដែលគេធ្លាប់នាំនាងមកតែម្នាក់គត់ធ្វើឲ្យសារពេជ្រនៅមិនសុខបាក់ឡានមកពីក្រុងព្រះសីហនុតាំងពីម៉ោង4ទៀបភ្លឺដើម្បីមកមើលឲ្យឃើញច្បាស់នឹងភ្នែកពេលនេះឃើញច្បាស់ហើយថាមយូរីទាំងនៅក្មេងទាំងស្រស់ស្អាតគូឲ្យឆ្លុះវងវែងស្រីម្នាក់នេះពិតជាគូប្រជែងគូឲ្យបារម្ភពិតមែនសារពេជ្រជានារីមានបាតពិសោធន៍ក្នុងជីវិតមិនតិចទេហើយក៏ជាស្រីមានល្បិចកលមិនធម្មតាដែរតើបនាងអាចតែបេះដូងរបស់គិរីពងបានទោះមិនសប្បាយចិត្តក៏នាងមិនបង្ហាញរឹកពីហុងហាញប្រច័ននៅចំពោះមុខគេដែរបច្ចុប្បន្នពីឡានញញឹមស្រស់ដាក់គិរីចាអូនមានធុរៈត្រូវឡើងមកភ្នំពេញមិនបានប្រាប់បងមុនព្រោះចង់ឲ្យបងភ្ញាក់ផ្អើលនោះអីសារពេជ្រមិនសួរដេញដោលមែនតែនាងនិយាយរបៀបណែនាំខ្លួនឲ្យមីយូរីដឹងថាគិរីពងមិននៅទំនេរទេមែនប់សង្ហាញញឹមស្រាលផ្នែកដៀងមើលទៅមីយូរីបន្តិចអញ្ចឹងបិចទៅវិញថ្ងៃណាដែរសារពេជ្រដើរមកគេដៃគិរីយ៉ាងស្និទ្ធចាអូនចាំទៅវិញជាមួយបងអូនាងជាអ្នកណាដែរតាក់ទងនឹងការងារក្រុមហ៊ុនមែនទេបានជាមកជួបបងដល់ផ្ទះបែបនេះគិរីតបបែបហីនាងឈ្មោះមយូរីជាគ្រូបង្ហាត់ភ្លេងរបស់បងឥឡូវបងជូននាងទៅផ្ទះសិនអូនចូលសម្រាកក្នុងផ្ទះសិនទៅបន្តិចទៀតបងមកវិញហើយចាអញ្ចឹងអូនធ្វើម្ហូបតដៃចាំបងមកវិញញ៉ាំបាយជុំគ្នាមយូរីសំពះលាសារពេជ្រជាការគួរសមខ្ញុំលាសិនហើយលោកស្រីសារពេជ្រងក់ក្បាលញញឹមដាក់មយូរីតែមិនឆ្លើយតបទេស្រស់មយូរីដើរទៅបើកធ្វើឡានគិរីចូលអង្គុយក្បែរគិរីព្រោះនាងក៏មិនចង់និយាយច្រើនដែរគិរីពងបើកឡានចេញទៅហើយសារពេជ្រប្រែទឹកមុខមិនសប្បាយចិត្តងាកទៅមើលសាយនឹងម៉ាត់ដែលកំពុងរត់មកទទួលវ
và lấy khẩu áo rồi bỏ niên. Mạc, lọc bỏ tệ tổng nâng sợi mà nè này, dù hai rừng nữ. Mạc này dây ếp ọp, dốt chất sợ rập bệnh. Chà, khi nhóm con mình đang đai lục sợi, tại bà dốt một xâm rãn nơi tin ní, tớp tại bàn bì bà dốt tê. Bộ khi nhóm có rẻ cả tớ lục sợi phim. Sợ rập bệnh nhìn nhầm sợ ngột. Lọn nè, bộ niên bất chế nẹ bỏm ra sợ trọng mên. Khi nhóm mình pra rộng vốn ai tặng bình nè. Hai thằng ngày cơ rồi, mình rừng ở bài gọt đau. Trời tôi được sáng bắp khi nhóm cổ rộp rương. Mạch nâng xài trách o khẳng nè. Chlai cha nhọc mọt. Rồi nhóm khả nì. Dốt vào lấy khẩu áo ở robot sợ rập bạch. Ta riêp trong tộc đạ. Mình dù ri ông cười khả nông làm giang sẽ nghiêm sẵn. Mình này dễ ở bấy xong bay mười mặt. Kỳ rì bông, xong lăng tập lại bạc bò. Vì cha tạch tạch. Mình dù rì, mình ai tự chỉ riêng tiết tê. Bởi nên bạn tự tốt bạc, bằng riêng phần bị nhóm hai. Bây na để nhóm tầm này, ai chỉ liệt về riêng bạn, nhóm nâng ai ra tự bạc. Sở sợi nhìn nhóm sẵn ngột. Nhóm không nên xa mặt tập hiệp, thôi cơ rù rồi bỏ lọc tê. Nhóm mình cho chất chỉ vật, mình nẹ bằng quạt bằng chi. Khi nhóm nâng đọc bạc mộc xong lọc vinh, ba lọc mình trai cài ai khi nhóm cầm đó lọc tê. Lọc dọc bạc mộc châm này là khi nhóm thua ở bài tư. Tốc bầm năng là ổ rồi ba lọc vinh cho. Bởi dân mình bàn trai chỉ ở bài nâng khi nhóm tê. Công nông bánh hạ ai khi nhóm chất anh chẳng này ai. Khi đi bóng bắt mặt chân. Bởi rộp bị chạy mình toàn khờn. Bắt tay lòng hài, rồi bóng mà dù rì. Nơi mình chẳng ngại bị bắt tay kì đi tê. Bác lan rộng lòng, môi pháu bằng nó có một đòn. Kỳ đi chụp lan, chẳng ai bị mọc bà tè bằng tạch. Ai sợ sợi, cho nó chở pháu chôn, mình chôn đọt bà tè tê. Mày đọc hèn, con bông thập bờ mở hộp nơi chẳng cản bài. Lực sâu xâm rập chân mà dù rì. Qua tờ rột chánh mọc tờ tù. Tên tật mọc sngột sngọc. Nẹ nên, mạch cà dù mà lấy. Đằng tế tha mai bà râm. Chòm là ổ chắp ốc mày đọc phèn. Nhờ nhầm sở. Nên cờ mông tay tay dần này hời. Tu mày nó vấy nơi khăn chật. Có mình bằng hàng trên mọc đài. Nên chỉ dìm thơ chứ mà nó rằng mòm. Mai bà râm thơ vấy. Khi nhầm cơ tay bằng riêng lên phía nâu. Mình bàn tờ thơ vấy khó chấp bạp ảnh nà. Khi nhầm xong tờ ngột tật phá khảo áo xân. Sốt sắp nà. Ất bàn cho khảo ác từ phạp đầu phong. Mai mẹ đỏ, ta mơ mì dù rì, đa châu khả nông bàn tục tăng bốc sạp bồn. Bà rô quát mở khởi phạm, đa mì dù rì công bông đàn nì. Chịp phạm đầy bầu bình, đa phạm nông cấp bùa. Chịp đồ chờ, mân mên chịp phạm rô luôn là ồ. Xâm rạp sạch mình cái chay mà nẹ, đôi mì dù rì tì. Sạch mân bàn tờ ngột tật tì. Cư niên công bông ơn coi xâm lăng. Còn tôi cơ ngọc, khi nông thâu mà đạp này. Bây môn còn tôi cơ ngọc tăng này. Chị ông nói bây môn chìa tì sở lành. Nên mình cái đầy sọc nè. Bây bàn khởi nhận được xa và rình nè. Tay ấy lời, nên tôi còn tôi cơ ngọc. Chị vật thọ đã tưởng chật. Mình ai nên chữa chẹt. Lơ xong đáy bó rõ tiệt tì.